បាទទម្លាប់នៃការក្រោកពីគេងរបស់មនុស្សរបស់យើងបងប្អូនបាទមានទម្លាប់ខុសៗពីគ្នាបាទហើយសម្រាប់ទម្លាប់របស់ខ្ញុំឲ្យតែក្រោកពីគេងពឹបបងប្អូនគឺអ្វីដែលខ្ញុំធ្វើមុនគេក៏ដៃឆោងទូរស័ព្ទបាទហើយយកទូរស័ព្ទហើយគឺយកមកឆែកបាទអញ្ចឹងសម្រាប់បងប្អូនវិញបាទតែក្រោកពីគេងបាទអ្វីដែលបងប្អូនធ្វើមុនគេហ្នឹងស្អីគេបងប្អូនបាទជួយ comment មួយមកបាទហើយអ្វីដែលចម្លែកថ្ងៃនេះបងប្អូនអើយបាទ Facebook របស់ខ្ញុំ page របស់ខ្ញុំបាទ Mi Cambodia ហ្នឹងបាទគ្រាន់តែទាញទូរស័ព្ទឲ្យឆែកពឹបបាទឃើញវីដេអូដែលខ្ញុំផុសទាក់ទងជាមួយនឹងពលានអន្តរជាតិតេជោឬក៏ KTI ហ្នឹងបងប្អូនបាទឃើញ comment ចូលមកសត្វតែពួកអាស៊ីអំពួកអាចោទឹកដីបងប្អូនបាទខ្ញុំមិនបង្ឡាមិនបង្អង់ទេបងប្អូនអើយបាទ report ហើយក៏លក្ខណៈជាមួយនឹងបាត់ប្លុកជាមួយនឹង page ពួកអាចោសៀមអាចោទឹកដីនឹងវាគិតទៅពួកអាហ្នឹងណាវាឃើញយើងផុសអ្វីដែលទាក់ទងជារបស់ខ្មែរគឺអត់បានហ្មងពួកអាចោទឹកដីពួកអាសន្តានថោកពួកអាថ្មីលអត់សាសនានេះខ្ញុំមិនដឹងជាដាក់បណ្ដាសាវាយ៉ាងម៉េចបណ្ដើម្បីឲ្យវាឈឺចាប់ពួកអាអាខ្ញុំនឹងចាំមើលវាថាតើប្រទេសរបស់វាហ្នឹងវារីកចម្រើនទៅមុខទៀតឬក៏វារលាយតែខ្ញុំសូមដាក់បណ្ដាសាឲ្យរលាយ។